មកចឹងលោកអាវុធហាន់បើក្រាន់តែជារឿងគ្រោះថ្នាក់ចរាចរណ៍បន្តិចបន្តួចដោះស្រាយសំណងរួចរាល់ហើយហេតុអ្វីត្រូវយកឡានមកស្ទូចគោយន្តគេទៅទៀតនេះយកមកទីទីមេត្រីលបិ១រឿងទៀតហើយអាវុធហាត់ម្នាក់ត្រូវបានប្រជាពលរដ្ឋចោទថាបានយករថយន្តស្ទូចមកស្ទូចគោយន្តនឹងសម្បកជានាឈើដែលគេទុកសម្រាប់ប្រើប្រាស់ក្នុងគ្រួសារបន្ទាប់ពីម្ចាស់គោយន្តខាងលើបានបាត់គោយន្តចូលផ្ទះ ហើយប៉ះពាល់លានរបស់អាវុធហាត់កំពង់បាតែការប៉ះពៀនោះត្រូវបានដោះស្រាយសងជាសំណងរួចរាល់ហើយមកចាស់ account Facebook ឈ្មោះហៀងធូបានបង្ហោះរូបថតនិងសម្ដែងយ៉ាងដូចនេះថានៅរមឡងអាត្រាតថ្ងៃទី29ខែមេសាឆ្នាំ2023ខ្ញុំបានបាត់កូនយន្តចូលផ្ទះហើយបានប៉ះពាល់លានដែលកំពង់បាកបោះពីក្រោយមកចាស់ឡានឈ្មោះនពតថាទីកងរេកអាវុធហាត់ខេតកំពង់ធំហើយបានទិញសំណងចំនួន6លានរៀលតែខ្ញុំសុំត្រឹម4លានរៀល នឹងបានឲ្យរួចហើយដែលគិតថាចប់ត្រឹមនឹងប៉ុន្តែរសៀលថ្ងៃខែឆ្នាំដដែលលោកនបពដ្ឋាបានយកឡានស្ទូចមកស្ទូចគោយុនដែលខ្ញុំដាក់ក្នុងផ្ទះព្រមទាំងយកសម្បកច្នេរឈើដែលខ្ញុំយកមកប្រើប្រាស់ជាគ្រួសារបំណុលទៅផងដែរដូចនេះសូមជំរាបជូនសម្ដេចពុកព្រមទាំងសមាតតិកគ្រប់ជាន់ឋានៈមេត្តាជួយរកយុទ្ធធរដល់ក្រុមគ្រួសារយើងខ្ញុំផងបញ្ជាក់ហេតុការណ៍នេះកើតឡើងនៅភូមិបន្ទាយចាស់ឃុំថ្នោតជុំស្រុកបារាយខេត្តកំពង់ធំប្រជាមតិទីមេត្រី ចាំបို့បញ្ហានេះយើងមកដាក់បន្ទុកកំហុសលើអវុធហັດឡើយតែចង់បានការបកស្រាយដ៏សមហេតុផលបំផុតមួយមុខផងតើហេតុអ្វីបានជាធ្វើបែបនេះព្រោះអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមច្រើនណាស់កំពុងខឹងសម្បា